ិត្តមេត្តាហ្នឹងគឺជាទឹកតិចទៅតែម្ដងចឹងកូនណាទឹកតិចដូចជាទឹកទលេគង្គាដែលចូលជន់ក្នុងវសានរដូវហើយអ្នកដតីយករណូលគប់ភ្លើងតូចមួយយកមករោលអញ្ចឹងទៅថាឲ្យទឹកទលេនឹងក្តៅសពហ្នឹងវាមិនក្តៅទេហ្នឹងហើយมันអាចរោលទឹកទលេនឹងឲ្យក្តៅឲ្យពុះទៅបានឡើយមេត្តាចិត្តហ្នឹងដូចទឹកទលេគង្គាអញ្ចឹងទេហើយរណូលគប់ភ្លើងហ្នឹងគឺបានដល់ការប្រព្រឹត្តរបស់អ្នកដតីហ្នឹងឯងក្នុងរឿងអ្វីៗទាំងអស់ហ្នឹងទាំងពាក្យសម្ដីមិនល្អផ្សេងផ្សេងទាំងកប្បកិរិយាទាំងការប្រព្រឹត្តតាមអំណាចនៃកិលេសរបស់មនុស្សផងគ្នាទាំងចេះតែជួយចេះតែអនុគ្រោះទៅមានរឿងព្រះបរមពុរិស័ទមួយព្រះអង្គមានបតីអនុគ្រោះបណ្ដាឲ្យជួយណែនាំឲ្យបានល្អតទៅនៅនគរព្រះនិស័យព្រះអង្គជាសិទ្ធិចឹងហើយមានខ្ញុំអ្នកបម្រើនឹងហ្នឹងឯងឈ្មោះកដាហកជាទេសៈអ្នកបម្រើហ្នឹងហើយអ្នកបម្រើហ្នឹងគឺថាគឺថាមិនមែនស្ពឹកស្ពឹកទេណាមានគំនិតចេះគិតចេះគិតអញ្ចឹងប៉ុន្តែអត់មានសិលទេប៉ុន្តែចេះគិតគិតថាអញនៅម្ដាយគេអីចឹងដោយអត់ស្រួលទេហ្នឹងហើយពេលណាធ្វើត្រូវត្រូវពេលណាធ្វើខុសត្រូវទណ្ឌកម្មអីអីចឹងទៅហើយហ្នឹងពុរិស័ទប្រគល់កិច្ចការងារក្រាន់បើផងណាចឹងហ្នឹងហើយមើលថែរសាក្លៀងអីអីចឹងទៅដល់ទៅបែកគំនិតគឺសសេសសេអសចឹងណាខ្លែងខ្លួនធ្វើជាកូនជាថៃទៅកម្មជាយដែរហ្មងហ្នឹងហើយទៅដល់ជំរាបសួរលោកវិថីអីអីចឹងចុះណែឯងមកពីណាអីអីចឹងខ្ញុំកូនលោកសិទ្ធិណាប្រាប់ចឹងហើយឆ្លៀកពាក់អីរោសលៀកពាក់អីពីណាពីណាមកបានបែបសំរុំធ្វើកូនសិទ្ធិដល់ទៅចឹងទៅលោកសិទ្ធិសួរសួរទៅថាមកធ្វើអីអីទៅឲ្យលិខិតអីហ្នឹងវាយត្រាលោកសិទ្ធិទៀតទៅយកត្រាលោកសិទ្ធិបានទៀតអញ្ចឹងគឺថាសិទ្ធិនឹងប្រាប់ថានឹងជាកូនជាកូនរបស់យើងណាកាលណាបើឃើញកូនយើងមកដល់ជួយចាត់ចែងសំគមណាឲ្យជាកូនជាចៅមានធីតាកូនស្រីអីនឹងសំគមរៀបការឲ្យទៅផ្សេងពាក្យមកអញ្ចឹងមករកកូនលោកសិទ្ធិហ្មងណាខ្លែងខ្លួនធ្វើជាកូនសិទ្ធិហើយធ្វើជាពាក្យរបស់លោកសិទ្ធិហ្នឹងថាឲ្យចាត់ចែងសំគមឲ្យទៅសិទ្ធិនៅជាឯដែរហ្នឹងវាជាកូនចៅលោកសិទ្ធិធំក្នុងក្រុងពរិនិស័យចាំមានពេលយើងមកតាមក្រោយ
អញ្ចឹងវិធ័យនោះអសុបាយណាបានកូនវិធ័យធំទៅធ្វើកូនប្រសាណោះអញ្ចឹងគាត់មិនតឡងជាមួយវិធ័យធំសុបាយចិត្តរៀបចំគ្នាគាត់សំគមបានទៅហ្នឹងហើយហើយដល់តែពេលបានប្រពន្ធអញ្ចឹងទៅធ្វើជារើសអើងម្ហូបអាហារអីអីហ្នឹងហ្នឹងហើយម្ហូបអាហារហ្នឹងវាមិនត្រូវមាត់វាមិនឆ្ងាញ់អីអីអញ្ចឹងណាតាមម្ហូបអាហារជាឯដែនហ្នឹងហើយហើយតម្រើខ្លួនឯងផងដល់ទៅក្រោយមកវាបាត់នៅក្រុងតរិនិស័យសិទ្ធិវាបាត់ណាកដាកៈហ្នឹងសើបសួរសាកមើលទៅមិនដឹងទៅណាក្រោយមកមានអ្នកឃើញទៀតមានអ្នកឃើញអត់ដឹងខ្លួនទេណោះអ្នកដែលឃើញនឹងយកតំណែងមកជំរាបលោកសិទ្ធិព្រះរំពោធិសត្វនាំគ្នាទៅហ្មងចឹងណាស់ណាទៅទៅលឺតំណែងចោខ្ចាយទៅអាតំណែងវាលឿនទៅមុនហើយនោះភ័យហ្មងចឹងគិតថាបើយើងរត់យើងមកតែខាមបានមកវិញហើយហ្នឹងហើយយើងធ្វើម៉េចនៅចឹងតទៅទៀតគិតរកឧបាយទៅគឺថាមានតែទៅស្វាយអង្គមសូមអបកលោកជាថៃដែលជាម្ចាស់ដែលខ្លួនឯងជាទេស័កនឹងឯងចឹងគឺចេញដំណើរទៅស្កាត់ផ្លូវទៅស្វាយអង្គមទៅសូមទោសអីសពគ្រប់ចឹងទៅណាកិច្ចការងារហ្នឹងវាប្រព្រឹត្តទៅបានចឹងហើយហើយសូមឲ្យលោកម្ចាស់មេត្តាអនុគ្រោះចឹងទៅពុទ្ធបរិស័ទព្រះអង្គមានបតីអនុគ្រោះដែលឃើញថាបរោះជាទាស័កមែនប៉ុន្តែកិច្ចការងារអីក៏គេធ្វើបានដែរហើយមកលើកហ្នឹងក៏មានការគោរពបម្រើអីលោកសិទ្ធិរហូតដល់ទៅព្រះបរមពុរិស័ទនឹងមានបតីទុនក៏តែងតាំងថាទេស័កនឹងជាកូនរបស់ណាលោកសិទ្ធិនឹងទៅបពុរិស័ទណាសិទ្ធិបពុរិស័ទនឹងតែងតាំងថាជាកូនចឹងទៅហើយក៏នាំចូលទៅកម្មផ្ទះលោកសិទ្ធិនៅជាតែនឹងឯងចឹងហើយនោះក៏ត្រេកអររីករាយអីអីចឹងទៅអូណាលោកអាសិទ្ធិត្រង់តែបញ្ជូនកូនមកគឺថាពួកយើងខ្ញុំចាក់ចែងធ្លាមសំគមអាពេលពពាកូនស្រីហ្នឹងរីករាយណាស់ហើយពុរិស័ទក៏អត់មានថាអីទេនៅសម្រាប់ពី3ថ្ងៃអីហ្នឹងចឹងទៅហើយក៏បានឲ្យកូនប្រសាហ្នឹងណាកូនប្រសាស្រីហ្នឹងមកនៅចិត្តនៅក្បែរអីអីចឹងទៅនិយាយភាពស្និទ្ធស្នាលជាកូនស្រីអញ្ចឹងហើយនិយាយកិច្ចការងារអត់មានអ្នកនៅចិត្តទេហើយសួរតែប្តីកូនឯងហ្នឹងសុខសប្បាយអីអីចឹងទេថាសុខសប្បាយគ្រប់មុខបើតែមានរឿងអីដែលគួរឲ្យរង្គៀសគួរឲ្យតោះទេថារអ៊ូរតំរឿងមហោបចឹងទៅបានព្រះពោធិសត្វពង្រៀនគេថានឹងឯងថាមានតែមានសេចក្តីថាមានជន់អំនួតអួតអាង
មកជាដែរនឹងថាខ្លួនឯងជាកូនជាថៃចាំតែម្ចាស់គេមកម្ដងទៀតនឹងគ្រោះថ្នាក់ហើយមនាកដាកៈអ្នកចូលបរិភោគទៅពុទ្ធិស័ព្ទនឹងពរៀនពេលឲ្យសោតអញ្ចឹងហើយពុទ្ធនឹងអត់ដឹងអីរៀនតែគាថានឹងហើយចាំតែប្តីល្អូរឿងមហោបសោតបើណាដល់តែពេលសោតសោតដល់អត់ដឹងរឿងអត់ដឹងទេតែអញ្ចឹងអីណោះគិតថាអូលោកមហាសិទ្ធិប្រកាសជាប្រាប់រឿងអាកំបាំងនឹងឲ្យប្រពន្ធយើងហើយដល់អញ្ចឹងក៏អន់អន់អត់មានមានអ្នកអីហើយក៏បរិភោគទៅហ្នឹងហើយភ្លេចខ្លួនល្អទៀតអីនោះសោតទៀតគឺណាដល់អញ្ចឹងបកាថានោះទៅជាបកែទៅហើយនេះឲ្យកូននោះអត់ដឹងអីទេអត់មានដឹងរឿងអាកំបាំងអីទេនឹងតែសោតត្រង់ត្រង់អញ្ចឹងទៅហើយក៏បានសក្សាមនឹងគ្នាទៅហ្នឹងហើយនឹងហើយកដាកៈនឹងបានមកជាភិក្ខុមួយអង្គដែរណាក្នុងពុទ្ធសាសនានឹងប៉ុន្តែជាភិក្ខុដែលមានប្រអដីអួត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 ណាភិក្ខុទាំងឡាយនឹងប្រជុំគ្នាថាភិក្ខុនឹងមកបួសក្នុងសាសនាហើយអួតរឿងនេះអួតរឿងនោះចេញចោះបានព្រះអង្គសម្ដែងថាធ្លាប់តែអួតអញ្ចឹងពីដើមមកហ្នឹងហ្នឹងហើយទៅជាឯដែនអួតថាខ្លួនឯងកូនជាថៃហ្នឹងណាអានព្រះអង្គសម្ដែងប៉ុន្តែខ្ញុំបណ្ដាលលើកពីរឿងបតីករណារបស់ណាព្រះបរមពុរិស័ទហ្នឹងព្រះអង្គក៏ដឹងថាសត្វលោកប្រព្រឹត្តទៅចឹងហើយហ្នឹងហើយបានជាប្តីជាប្រពន្ធអីចឹងហើយលោកហើយក៏ណាជួយឲ្យបានសពទៅហើយក៏ទទួលថាជាកូនអញ្ចឹងទៅហ្នឹងហើយតាំងទុកថាជាកូនអញ្ចឹងដោះស្រាយបញ្ហាហ្នឹងទៅហើយប្តីប្រពន្ធគេហ្នឹងក៏សុខសានជាមួយគ្នាទៅហ្នឹងហើយគ្រាន់តែថារឿងអំនួតអួតអាងនេះមានតែក្នុងបុថុជនទេអញ្ចឹងហ្នឹងហើយហើយអំនួតខ្លះក៏វាចូលទៅក្នុងមុសាវាកុហកណាហ្នឹងឯងមនុស្សខ្លះវាគ្រាន់តែមានចិត្តអួតនិយាយមិនកុហកអីមែនប៉ុន្តែវាចង់បង្អួតណាវាចង់លើកតម្កើងខ្លួនឯងអីអីចឹងទៅស្អីស្អីហ្នឹងណាសំដែងប្រាប់ទៅពីរឿងមានពីរឿងបានពីរឿងអ្វីអ្វីដែលល្អល្អអញ្ចឹងណាហើយអ្វីដែលមិនល្អមិននិយាយទេនិយាយតែពីរឿងល្អប៉ុន្តែវាជាការពិតក្រំតែថាដែលនិយាយនោះវាមិនមែននិយាយដើម្បីជាប្រយោជន៍តែទេគឺថានិយាយដោយលោភៈដោយការលើកតម្កើងខ្លួនឯងហ្នឹងឯងហ្នឹងក៏ជាការមិនល្អដែរអញ្ចឹងហ្នឹងឯងគឺនិយាយពិតប៉ុន្តែនៅក្នុងណាកុសលធម៌ប្រព្រឹត្តទៅដើម្បីបានជាប្រយោជន៍ហ្នឹងឯងដល់ខ្លួនឯងអ្នកនិយាយដល់អ្នកស្ដាប់ហ្នឹងសំខាន់ណាពាក្យសម្ដីគឺថានិយាយទៅដោយមេត្តាដោយចិត្តសប្បុរសព្រោះសម្ដីវាមាន
និយាយទៅល្អល្អណាគេថានិយាយពាក្យពិតហើយទី2មានប្រយោជន៍ទី3គឺថានិយាយពាក្យពីរោះចូលចិត្តស្ដាប់ពាក្យហ្នឹងគឺថាថ្លៃថ្នូរពីរោះថ្លៃថ្នូរហ្នឹងមិនចេះតែនិយាយពាក្យដែលនាំឲ្យអាប់អោនអីទៅទេហ្នឹងហើយពាក្យពីរោះថ្លៃថ្នូរហ្នឹងឯងបយៈវាចាហ្នឹងឬក៏មធុភេណីសម្ដីទឹកខ្មុំហ្នឹងឯងហើយទី4និយាយតាមកាលតាមពេលវេលាទៀតខុសកាលក៏មិនចេះតែនិយាយគឺដឹងកាលពេលណាដែលត្រូវនិយាយហើយនឹងទី5និយាយដោយចិត្តមេត្តានឹងសំខាន់ណាស់ដែលមានមេត្តាចិត្តសប្បុរសរកគ្នាហ្នឹងក្រកិច្ចក្រកលក្រដឹងក្រយល់ក្រវៃឆ្នៃតោះក្របានជាធំលើគេទាំងអស់ក្រចិត្តសប្បុរសនឹងញាតផងគ្នានេះអាដែលចិត្តសប្បុរសនេះនឹងឯងទាំងក្រណាស់នៅយើងវាច្រើនតែល្អអីនៅក្នុងមុខចឹងទៅហ្នឹងហើយតែក្រោយហ្នឹងតាកតួងទៅនឹងការចំណែនអីអីក៏ច្រើនសម្រាប់ប្រថុជនណាហ្នឹងឯងចឹងណាកុំតែខ្លាចបាបម្លេះបែបបន់ទៅទៀតឲ្យគេអាប់អោនឲ្យគេបាត់បង់នៅប្រយោជន៍នៅលៀបនៅយោះអីអីហ្នឹងកុំឲ្យមានលៀបថ្មើនឹងខ្លួនកុំឲ្យមានជោះកុំឲ្យមានគេរាប់អានអីអីចឹងទៅរឿងអ៊ីសាការចំណែននឹងវាសម្រាប់ប្រថុជនហើយជាធัวដែលនាំឲ្យមានការឆ្លោះតោះតេងគ្នាហ្នឹងឯងចឹងវាសម្បូរទាំងបានថាពុទ្ធបរិស័ទយើងខ្លួនយើងនឹងដែលបានចូលមកសិក្សាធัวរបស់ព្រះអង្គក៏ពង្រឹងហិរិអោតបៈម៉ាស់ពើមបាបកិលេសទាំងអស់ហ្នឹងហើយក៏ប្រព្រឹត្តដោយសេចក្តីស្ងប់ស្ងាត់ដូចនិយាយពីរឿងបតិបអីនេះអញ្ចឹងហ្នឹងហើយគឺយើងនឹកឃើញការដែលបូជាបតិបដល់បច្ច័យដីពពោធិព្រឹកទៅហើយមានធัวក៏យើងចូលចិត្តស្ដាប់ធัวក៏ស្ដាប់ទៅអានបត្រៃបៃដកក៏អានទៅគឺថាជាការអប់រំចិត្តសក្ដិទុកវិញនៅត្រង់ចិត្តតែកាលណាជ្រោមជ្រែងចិត្តនឹងបានសក្ដិហើយអត់មានចាំបាច់បានអីទីក្នុងលោកនេះច្រើនទេចឹងប្រមូលតែញ៉ាំងជីវិតឲ្យប្រព្រឹត្តទៅបានតែប៉ុណ្ណឹងទេចឹងប៉ុន្តែក្នុងចិត្តគឺមានសេចក្ដីសក្ដិតែកាលណាមានសេចក្ដីសក្ដិគឺថាគ្រប់គ្រាន់ណាស់ជាមួយនឹងរបស់ក្នុងលោកចិត្តនឹងគឺយ៉ាងឯងចឹងយើងសិក្សាដឹងស្គាល់យល់អំពីចិត្តនឹងទៅវៃវៃវាសម្រាប់ពីចិត្តគិតនឹងទៅតែហ្មងចឹងគណាតែកាលណាអប់រំដោយកុសលធម៌មានបញ្ញាយល់ដឹងចិត្តនឹងសុខស្ងប់ហើយគឺអត់ចាំបាច់វៃក្នុងលោកនឹងជ្រួលច្បល់ដណ្ដើមគ្នាប្រជែងគ្នាទៅនោះទេចឹង
ហើយដល់ពេលស្លាប់គឺចិត្តរលត់ទៅតាហើយចិត្តនោះវាមានថិតថេរទៀងទាត់អីនៅប្រព្រឹត្តទៅដោយរត់យន្តយ៉ាងស្រាប់ទៅវាត្រូវរលត់ឈឹងចឹងទៅតែកំពុងតែបើកកំពុងរងទីហ្នឹងក៏វារលត់ដែរហ្នឹងឯងអញ្ចឹងតែរលត់ងាប់ហ៎ហើយនោះយើងអញមានអញបានអញសុខអញក្រអញល្អអញមិនល្អអីអីទាំងអស់ហ្នឹងដោយសារវិញ្ញាណវិញ្ញាណរលត់ព្រឹកបាត់ទីក្នុងលោកនេះបាត់ហើយប៉ុន្តែវាទៅតាមយថាកម្មអញ្ចឹងបានមុននឹងចាកអំពីលោកនេះទៅគឺយើងមានតែត្រូវម្យ៉ាងគឺសន្សំនៅបណ្ឌសាលព្រមដោយចំណេះដឹងអំពីសាសនាយើងដែលបានមកជាសិស្សរបស់ព្រះពុទ្ធអង្គហ្នឹងវាសំខាន់ត្រង់ថាធ្វើបុណ្យហើយបានទទួលការចេះដឹងចេះដឹងគឺថារឿងអាកំបាំងក្នុងជីវិតយើងនេះនៅច្រើនដែលយើងត្រូវដឹងណាដឹងដល់ទីបំផុតគឺថាបានទីពឹងហ្មងទៀតណាអត់រវល់អត់ខ្វល់ជាមួយគ្នានឹងបញ្ញាធម៌នឹងទេមិនមានជាភារៈអីដែលយើងត្រូវទទួលទុកលំបាកបីបាច់មើលថែដោយតណ្ហាឧបាទានអីឡើយការប្រកាន់ហួងហែងដោយអំណាចនៃឧបាទានហ្នឹងរមែងមិនមានព្រោះបានកំណត់ដឹងក្នុងបញ្ញាធម៌នឹងហ្នឹងហើយអញ្ចឹងគឺចំពោះជីវិតស្ងប់ស្ងាត់ដែលប្រព្រឹត្តទៅនឹងរសជាតិសំខាន់ណាសម្រាប់ណាពុទ្ធបរិស័ទម្អងម្នាក់ចឹងគឺថារសនៅក្នុងលោកប៉ុន្តែឆ្ងាយពីលោកមិនជំពាក់នឹងលោកដោយព្រះបរមពុទ្ធសាសនាព្រះអង្គទ្រង់ព្រះសបិនចុងក្រោយបំផុតណាដែលមុននឹងត្រាស់ដឹងហ្នឹងព្រះអង្គសបិនឃើញយាងដើរជាក្រំលើភ្នំលេមួកហ្មងចឹងសិតតែលេមួកប៉ុន្តែអត់មានជាប់ប្របាទព្រះអង្គហ្នឹងឯងព្រះអង្គវិនិច្ឆ័យតាមព្រះសបិនហ្នឹងគឺថាព្រះអង្គបានត្រាស់ជាពុទ្ធលៀបទៅការៈនឹងច្រើនណាស់ប៉ុន្តែមិនមានប្រឡាក់ប្រតិយព្រះអង្គទេអត់មានជាប់អត់មានប្រឡាក់ឡើយអញ្ចឹងការដែលយើងរស់នៅក្នុងលោកមែនតែតែមានសេចក្តីស្ងប់ស្ងាត់ចឹងណារឿងរ៉ាវអ្វីៗទាំងអស់កំណត់ដឹងថាវាជាអារម្មណ៍របស់វិថីចិត្តទោះជាភិយាស្វាមីកូនប្រុសស្រីមេត្តាបិតាគឺថាការប្រណិប័តដោយចិត្តទន់ទៅតាមងចឹងជាមួយមេត្តាបិតាមួយភិយាមួយស្វាមីមួយកូនប្រុសស្រីការដែលប្រព្រឹត្តទៅដោយការសង្គ្រោះហ្នឹងមិនមែនជាការហួងហែងមិនមែនជាការជាប់ជំពាក់ទេការសង្គ្រោះហ្នឹងឯងគឺជាមហាកុសលពងពស់ណាជាមួយគ្នានឹងបញ្ញាដែលបានដឹងគឺថាសង្គ្រោះប៉ុន្តែមិនមែនហួងហែងថាអ្នកនេះត្រូវតែយ៉ាងនោះអ្នកនោះត្រូវតែយ៉ាងនេះគឺអត់មានជាប់ជំពាក់មកវាយកវល់រវល់ខ្វល់អីទៅរឿងចឹងទេចិត្តនឹងគឺថាបង្អោនមកប្រកគុណព្រះពុទ្ធគុណព្រះធម៌គុណព្រះសង្ឃរឿយរឿយពុទ្ធានុសតិធម្មានុសតិសង្ឃានុសតិ
កិច្ចការងារណាទេជាប្រយោជន៍ក្នុងសាសនាគឺរីករាយនឹងបំពេញកិច្ចការងារហ្នឹងហ្នឹងហើយឯចំណែកសត្វលោកកម្មណាវត្តតិលោកកោកម្មណាវត្តតិបច្ចាគឺប្រព្រឹត្តទៅតាមកម្មដោយកូនអីយើងក៏មិនបានហៅឲ្យមកកើតជាមួយក្រាន់តែថាជាផ្ទះសំណាក់ឬក៏មកលុបឈើអីចឹងទៅហ្នឹងហើយដែលមានឧបការៈដល់កូនចៅដែលជ្រក់នៅក្រោមម្លប់ព្រមវិហារធម៌ហ្នឹងតែដំណើរជីវិតសត្វលោកហ្នឹងមួយយ៉ាងប្រព្រឹត្តទៅតាមកម្មមួយយ៉ាងវាជាអធិស្ស្រ័យរៀងរៀងខ្លួនហ្នឹងឯងចឹងកាលណាបើដឹងចឹងហើយវាមានតែធัวសង្គ្រោះវាមានតែអ្វីដែលជាសេចក្តីល្អជាប្រយោជន៍ដោយសេចក្តីស្ងប់ស្ងាត់ក្នុងចិត្តរបស់ខ្លួនហើយនឹងជាប្រយោជន៍អនុគ្រោះអ្នកអតីដែលប្រព្រឹត្តទៅនឹងសំគួតាមដែលលទ្ធភាពក្នុងការសង្គ្រោះនឹងអត់មានការຕົកខ្វាយខ្វល់ជាប់ជំពាក់ប្រាថ្នាប្រមូលរបស់ក្នុងលោកទេចឹងរបស់ក្នុងលោកគឺរបស់ក្នុងលោកគឺគ្មាននរណាគេឲ្យយើងទេណានឹងឯងកុំឲ្យយើងស្មានទេថានរណាយកបានរបស់អ្នកហ្នឹងណាមែនទេចឹងរឿងសត្វលោកយើងវាចេះតែប្រកាន់បោះអញណាដោយតណ្ហាទេណាហ្នឹងអេតាំងមៈនោះជាបោះអញឃើញណាអាហ្នឹងតណ្ហាហើយតណ្ហាមិនមែនរួចខ្លួនទេកុំថាបោះអញហើយរួចខ្លួនសប្បាយអត់ទេណាគឺជាមយ៉ាងសមុទ្ទាចារតណ្ហាក្នុងបីដកលេខ16ចឹងនាំឲ្យមានទុក្ខក្នុងបច្ចុប្បន្ននឹងឯងឆ្លោះប្រកែកតោះតេងដោយការប្រកាន់ហួងឯងយ៉ាងទៀតគឺថាជាវត្តដាក់មូលកៈគឺជាឫសគល់នៃវត្តៈនឹងតណ្ហាចែកទៅជា2ចឹងក្នុងបីដកលេខ16ដែលព្រះអង្គសម្ដែងពីនិទានហ្នឹងគឺហេតុគឺបច្ច័យហ្នឹងក្នុងមហានិទានសូត្រហ្នឹងទៅណាហ្នឹងហើយមួយសមុទ្ទាចារតណ្ហាមួយវត្តៈមូលកតណ្ហាឃើញទេមានរួចខ្លួនណានោះជាបោះអញអត់រួចខ្លួនទេក្រំតែថាសត្វលោកយើងវាមិនបានដឹងអ្វីជាហេតុនៃសេចក្តីទុក្ខហ្នឹងហើយចឹងគឺការមិនដឹងអញ្ចឹងណាចឹងមានរឿងមិនដឹងទៅច្រើនណាស់ទោះជាមិនដឹងទៅការពិតហ្នឹងគឺវានៅទីជាការពិតអញ្ចឹងហ្នឹងឯងក៏ដូចថាយើងបរិភោគទឹកខ្មុំលាយទៅដោយឆ្នាំពឹសទោះជាមិនដឹងក៏តែងាប់ដឹងហើយបរិភោគក៏នៅតែស្លាប់ណាវារឿងដែលបរិភោគហ្នឹងឯងចឹងប៉ុន្តែការដឹងហើយច្បាស់លាស់ថាវាស្លាប់ពិតប្រាកដមែនអញ្ចឹងទៅអ្នកដែលប្រាថ្នារស់មិនបរិភោគទេនឹងឯងដូចជាពុទ្ធបរិស័ទដែលបានសិក្សាក្នុងសាសនានេះឃើញតការរលត់ទុកមានអញ្ចឹងគឺថារស់នៅក្នុងលោកប៉ុន្តែមិនជាប់ជំពាក់ក្នុងលោកនឹងឯងនឹងនិយាយដល់កំពូលគឺព្រះអរហន្តទៅណាដែលយើងស្ថិតនៅក្នុងបរិបទាវខាត់អប់រំនឹងឯងអញ្ចឹងហើយដែលមិនជាប់ជំពាក់ទៅតាំងតែលោកនេះឯងជាលោកក្នុងអរិយវិន័យជាអារម្មណ៍នៃសតតិដ្ឋានជាអារម្មណ៍នៃវិបស្សនាដែលកំណត់ដឹកនឹងឯងតាមសេចក្តីពិតវៃវៃក្រំតែជាអារម្មណ៍របស់វិថីចិត្តតែចិត្តនេះឯងដែលកើតដែលរលត់
នឹងឯងចឹងវាអត់មានអ្វីជាសម្បត្តិរបស់ចិត្តទេគ្រាន់តែជាអារម្មណ៍របស់ចិត្តតែប៉ុណ្ណឹងអានឹងគ្រាន់តែចិត្តវាជាមិនមែនជាម្ចាស់របស់លោកនេះផងចុះមានយើងអីណាទៀតជីវិតរស់នៅប្រអដីនឹងគឺរស់នៅដោយសារចិត្តនឹងណាហើយចិត្តនឹងវាសន្សំអនុស័យកិលេសវាសន្សំលោភៈទោសៈមោហៈវាសន្សំបាបកម្មជាធម្មឲ្យធម្មនិយមរបស់ចិត្តនឹងគឺវាសន្សំបន់សំបាបសន្សំកិលេសសន្សំឧបនិស័យអធិស្រ័យអីមកអញ្ចឹងវាមិនយល់មុខយើងយល់មុខណាទេយើងមានចិត្តគ្រប់ព្រះអង្គគ្រប់គ្នានេះប៉ុន្តែមើលចិត្តនឹងមិនមែនទេមើលតែកើតក្នុងនរកហ្នឹងបើមិនមកពីចិត្តទេមាននរកណាកើតប្រេសន្ធិក្នុងនរកហ្នឹងគឺវិបាកប្រេសន្ធិហ្នឹងចិត្តនឹងហើយតើបានថាសត្វលោកកើតក្នុងនរកប្រែតេឆានអីហ្នឹងគឺចិត្តហ្នឹងជាទូបដិសន្ធិវាតពីចុតិទៅបដិសន្ធិទៅតាមកម្មជាបច្ច័យពេលខ្លះក៏សบายរីករាយទៅពេលខ្លះក៏កើតទុកទៅនឹងបើមិនមែនចិត្តទេស្អីអត់មានសតិប្បដ្ឋានវាវែងទៅតាមនឹងទៅកើតទុកទៅក៏ងងឹតទៅដោយអំណាចនៃចក្តីបកម្មថាយើងអ្នកកើតទុកទៅសบายរីករាយទៅក៏លើកលែងទៅតាមនឹងទៅថាយើងអ្នកសบายអ្នករីករាយអីទៅអត់មានចិត្តតានុបាសនាតែប្រឋានហ្នឹងហើយហើយបើមិនមានចិត្តដឹងអារម្មណ៍ទេវាមានយើងរស់នៅអីក្នុងលោកបើអត់មានចិត្តដឹងអារម្មណ៍ហ្នឹងហើយអត់មានចិត្តដឹងអារម្មណ៍វាមានយើងរស់នៅក្នុងលោកណាមានយើងឃើញអីឮអីទៅណាមកណាអត់មានទាំងអស់នឹងឯងដោយសារតែចិត្តដឹងអារម្មណ៍នឹងដូច្នេះដែលរស់នៅសប្ដថ្ងៃនឹងយើងអ្នករស់ឬក៏ចិត្តដឹងអារម្មណ៍អានឹងវាបាននៅចិត្តតានុបាសនាតែប្រឋាននឹងឯងចឹងនឹងឯងដូច្នេះសេចក្តីស្ងប់ស្ងាត់របស់អ្នកដែលត្រេកអរក្នុងទីស្ងាត់ជាអ្នកមានធម៌បានស្ដាប់ហើយពិចារណាឃើញនៅធម៌នាំមកនៅសេចក្តីសុខអាកន្លែងទីស្ងាត់នឹងទៀតម្យ៉ាងវាទីស្ងប់ស្ងាត់អត់មានមនុស្សម្យ៉ាងទៀតនឹងគឺស្ងប់ស្ងាត់ដោយចិត្តស្ងប់តែកាលណាចិត្តស្ងប់កន្លែងស្ងាត់ណាអានុភាពចិត្តណាចិត្តភ័យខ្លាចទីកន្លែងក៏គួរឲ្យភ័យតើការចិត្តមួម៉ៅក្តៅក្រហាយទីកន្លែងគួរឲ្យអត់សក់គួរឲ្យធុញតើកាលណាចិត្តនឹងសប្បាយរីករាយទៅណាមកណាមានគ្នាមានគ្នាស្រីប្រុសអីចឹងទៅវាមានលោភៈមានរាគៈអីចឹងទៅអូយសប្បាយហ៎នៅណាក៏បានមានថ្ងៃមានខែអីចឹងទៅគឺថាពិភពលោកនឹងគួរឲ្យចង់រស់នៅស្រស់បំប្រងមើលមេឃមើលផ្កាយក៏ល្អមើលទឹកទន្លេទឹកសមុទ្រក៏ស្អាតមើលដើមឈើបក់ក៏ស្រស់បំព្រងរវេចប្រចាំក៏ភ្លឺស្វាងខែល្ងិតក៏នៅតែរីករាយដោយសារអីដោយសារអំណាចនៃសេចក្តីស្រឡាញ់នឹងឯងចឹងអាហ្នឹងខ្ញុំណាគ្រាន់តែចង់លើកថាសភាពនៃចិត្តទេតែភាពនៃចិត្តដែលវាមាននៅក្នុងជីវិតរបស់យើងនឹងដែលធ្វើឲ្យយើងដឹងថាលោក
នេះយ៉ាងម៉េចយ៉ាងម៉េចយ៉ាងម៉េចទេតាមពិតលោកនេះដោយបរមត្តនឹងអត់មានលោកអញ្ចឹងទេអាលោកដែលយើងដឹងថាលោកនេះអញ្ចឹងចេះលោកនេះគំនិតទេអាហ្នឹងតាមគំនិតដែលគិតលោកដោយបរមត្តគឺថាអត់មានលោកដែលជាមនុស្សជាសត្វមានវ័យវ័យតាមតែចិត្តគិតទេមានតែការកើតហើយរលត់បាត់ទៅវិញតែប៉ុណ្្នឹងទេហ្នឹងហើយអញ្ចឹងបានថាទីដែលស្ងប់ស្ងាត់ហ្នឹងបានតัญចសយនាសនាំងហ្នឹងវាសំខាន់គឺថាកាលណាបើចិត្តនឹងស្ងប់គឺថាទីកន្លែងហ្នឹងគឺស្ងប់ហ្មងទៀតអញ្ចឹងបានយើងទៅរកការមិនតោះចិត្តទីនេះទៅរកការមិនតោះចិត្តទីនោះទៅរយណាបានបើអាមេតោះក្នុងចិត្តរបស់យើងហ្នឹងហើយទៅណាក៏ប្រយ័ត្នតែមានរឿងតោះដៅស្អងក៏តែតោះហើយបញ្ញខណ្ឌតិចឈឺតិចស្រេកតិចក្លៀនតិចលមាស់គឺនៅវាសិតតែមានរឿងតោះតិចថាធុញរូបត្រែលដែលខ្លង់ណាកំលែងអុយអីចឹងទៅសិតតែមានរឿងតោះហើយយើងបានការមិនតោះពីកន្លែងណាឯងឯងយើងថាធុញណាមួយកូនចៅនៅផ្ទះអីចឹងណាហើយយើងទៅកន្លែងណាបានការមិនតោះជួមសួរទៅកន្លែងយាយយាយទៅឆ្លោះគ្នាមួយយាយយាយនេះឯងហ្នឹងឯងចឹងដូច្នេះគឺថាយើងរស់នៅទីណាតាមអព្យាស្រ័យក៏ប៉ុន្តែសំខាន់គឺអប់រំចិត្តនឹងឯងចឹងការអប់រំចិត្តតាមបែបសមថៈតាមបែបវិបស្សនាគឺថាអស្ចារ្យណាស់យើងមានជីវិតជីវ៉ារស់នៅបូជាបរតនត្រៃដូចជាផ្កាមកទួងដែលថ្វាយព្រះអង្គចឹងណាស្រស់បំព្រងស្រោចក្រោយទឹកគឺសធានឹងឯងចឹងមិនស្វិតមិនរពូនអីទៅទេសំគួរនឹងថ្វាយព្រះព្រឹកល្ងាចឆប់គ្រប់នឹងមានសិលជាគ្រឿងលម្អណាមើលហើយមានរឿងអីចម្ពាក់វៈវិនរឿងស្អីចឹងព្រះអង្គឯងម្នាក់ឯងនឹងយើងថាគ្នាច្រើនណាស់ខ្វល់ណាស់យើងស្លាប់ទៅគេងាប់ទៅជាមួយអើអូយកគួយខ្ញុំខណ្ឌ30រាប់ទៅប្តីផងប្រពន្ធផងនឹងទៅវា10ហើយហើយកូន4នាក់5 4ដល់20បូកទៅ10ដីពន្ធគ្នាឯងទីកូន4វា6 6 5ដល់30លោកគួយខ្ញុំខណ្ឌ30គឺចង់និយាយទីវារឿងរវល់រឿងខ្វល់រឿងចាប់ជាពាក់ហ្នឹងប៉ុន្តែដល់យើងងប់កូនងប់ទៅជាមួយដែរមើលមើលទៅហើយចុះតែរស់នៅក៏មិនព្រមរស់នៅតែឯងផងទៅហ្នឹងឯងវាដល់ស្លាប់គេស្លាប់តែឯងហើយតែរស់តែឯងហ្នឹងយ៉ាងម៉េចរស់តែឯងហ្នឹងគឺមិនមែនបានដេកថាយើងមិនមានធัวសង្គ្រោះទេភិយាស្វាមីសង្គ្រោះគ្នាធ្វើបន់មួយគ្នាបានតើកូនប្រុសស្រីអីហ្នឹងចឹងបណ្ដាកិច្ចការងារវាមិនមែនដូចអ្នកបួសទេវារវល់កិច្ចការងារណាចិញ្ចឹមជីវិតចិញ្ចឹមកូនអីអីចឹងទៅបើថាវានៅភារៈក្នុងការចិញ្ចឹមហ្នឹងប៉ុន្តែមានគុណធម៌ក្នុងចិត្តបដើទៅព្រះសោតាបានមានទៅដើរគ្រប់គ្រងផ្ទះព្រះសក្កទាគាមីព្រះនាគាមី
ណាថាយើងវាមិនមែនព្រះអរិយបុគ្គលក៏ដោយប៉ុន្តែគុណធម៌វាមានការអប់រំវាមានការចម្រើនឡើងដែលអាចរក្សាសិលបានមានសេចក្តីសុខឲ្យអភ័យដល់សពសត្វហើយកំណត់ដឹងការពិតក្នុងជីវិតដល់អញ្ចឹងសេចក្តីល្អដែលប្រព្រឹត្តទៅហើយមានអនុសតិពុទ្ធានុសតិធម្មានុសតិសង្ឃានុសតិហើយរលឹកដល់ទានដល់សិលដល់គុណធម៌ជាទេវតាមានគុណធម៌ជាទេវតាហៅថាមនុស្សសតេវោមានមហួងហែងសម្បត្តិមនុស្សឯណារស់នៅក្នុងឋានមនុស្សត្រឹមតែបំពេញបុណ្យតែប៉ុណ្ណឹងទេបានពេលធ្វើកឋិនកឋិនទៅថ្ងៃឧបោសថទៅប៉ុន្តែមិនមែនមហួងហែងសម្បត្តិមនុស្សទេព្រោះចិត្តជាទេវតាហើយមានមរណសតិជាប់ជានិច្ចទៀតណាមរណមេភវិសតិអាត្មាអញនឹងស្លាប់អ្នករតីដែលមានសេចក្តីស្លាប់ទៅយ៉ាងណាយើងគ្មានមកប្រកែអីទេគ្រាន់តែថាវាមិនទាន់ស្លាប់យើងមានឱកាសថ្វាយចំពោះបរតនត្រៃទៅបរិចរិយានុត្រិយៈជាការបំរើបរតនត្រៃដល់ប្រសើរបំរើក្នុងសេចក្តីស្ងប់ស្ងាត់របស់អ្នកដែលត្រេកអរក្នុងទីស្ងាត់ជាអ្នកមានធម៌បានស្ដាប់ហើយពិចារណាឃើញនៅធម៌នាំមកនៅសេចក្តីសុខងាយអញ្ចឹងអីទេនៅព្រះសិទ្ធោបច្ច័យដីពោតព្រឹកឲ្យទៀនទៅគុណចាស់កសាងប្រទីបនឹងជាអារម្មណ៍មួយដែលនាំឲ្យយើងបូជាបរតនត្រៃចឹងគណានឹងឯងតិសិនទៅថ្វាយបង្គំទៅពិចារណាធម៌ទៅរៀនមកបាទមកគាថាទៅហើយរំលឹកទៅនិញទៅចាំពាក្យព្រះចេញពីពុទ្ធអោមេនមោមែនណាព្រះបរមសិរីរកធាតថានៅក្នុងព្រះវរកាយព្រះអង្គព្រះទេតធាតអីអីហ្នឹងក៏ប៉ុន្តែប្រធាតទាំងអស់គ្មានធាតអីពិសេសដូចជាព្រះធម្មចេតីទេចឹងបច្ចេតីទាំងអស់ហ្នឹងពពោធិព្រឹកបច្ចេតីប្រធាតចេតីអីអីហ្នឹងគឺធម្មចេតីប្រសើរពិសេសជាងទីព្រោះឲ្យសត្វលោករួចផុតចាកទុក្ខដូច្នេះមកគាថាហ្នឹងយើងមើលបើអត់មានប្រអស់ទេសំដែងមិនបានព្រោះបើអត់មានកម្លាំងកាយទេសំដែងមិនបានបើអត់មានព្រះជីវហាបតនអីចឹងមើលសំដែងយ៉ាងម៉េចទៅត្រូវតេតួងនឹងកម្លាំងតេតួងនឹងព្រះសិរីរកាយជាពិសេសសព្វញ្ញត្តិញាណទៀតបានចេញជាពុទ្ធិកាមកអញ្ចឹងយើងទទួលមកគាថាហ្នឹងគឺយើងថ្វាយបង្គំហ្នឹងធម្មចេតដីយើងគិតថាមិនគិតថាតលទៅថ្វាយបង្គំព្រះទេតធាតអញ្ចឹងបន់ស្រន់បួងសួងអីថែមទៅអញ្ចឹងថាពូកែតស័ក្តិសិទ្ធអញ្ចឹងពុទ្ធិកាចេញពីព្រះអស់ព្រះអង្គហ្នឹងចេញពីព្រះអស់មកអញ្ចឹងហើយយើងសូត្រថាតាមព្រះអង្គបឋមចេតដីហ្នឹងទៀតដែលព្រះអង្គទ្រង់ត្រាស់ថាគឺវិសេសជាងចេតដីដតីទៀតយ៉ាងយើងសប្បាយចិត្តបន្តិញាចរាំងលទ្ធយ៉ាងកាយោបតវឹងអធិសេសតិចតធោអីចឹងណាយើងស្ដាប់តែប្រសងយើងអត់បានតិចសោតខ្លួនឯងអត់បានសោតមួយគេបានបានយើងខ្ញុំតិញដល់សោតតែឯងបានហ្នឹងឯងធោអីអីរហូតអវិជ្ជាបច្ចយាសង្ខារាសង្ខារៈបច្ចយាវិញ្ញាណណังអីអីសិតតែពុទ្ធិកាសំដែងក្នុងនិទាននវៈបីដកលេខ31បន្តមក32ទៀតណាចឹងវិខមួយអង្គលោកឈូស្ដាប់ព្រះអង្គសំដែងនៅក្នុងបដិច្ចសមុប្បាទធម៌ហ្នឹង
ហើយដល់ព្រះអង្គទួតឃើញទៅថាភិក្ខុណាអ្នកស្ដាប់ឮទេបើពិតព្រះអង្គខ្ញុំព្រះអង្គស្ដាប់ឮអ្នកចាំហើយខ្ញុំព្រះអង្គចាំណាអ្នកភិក្ខុទាំងឡាយអ្នកចូលត្រួតត្រងចាំទុកចុះនេះជាអាទិនៃព្រះមច្ឆរិយធម៌ក្នុងបេដកលេខ31ហើយព្រះអរគថាលោកពយល់អាទិហ្នឹងខាងដើមនៃមគ្គព្រះមច្ឆរិយព្រោះនៅអវិជ្ជាបញ្ញាសង្ខារាហ្នឹងសង្ខារទាំងឡាយកើតមានព្រោះអវិជ្ជាជាវិច័យហ្នឹងដល់តែពេលបញ្ញាបានដឹងទៅជាសង្ខារលោកសັບសັດសັບបុគ្គលអត់មានឡើយមានតែទុក្ខហើយនឹងការរលត់ទុក្ខតែប៉ុណ្ណោះហ្នឹងឯងដូច្នេះការបូជាប្រទីបមើលដូចជាព្រះនាងអលវិការបូជាប្រទីបពោធិព្រឹកមួយសែនផែនដីទេណាក្នុងសាសនាព្រះសម្មាសម្ពុទ្ធបតមុទ្រៈអត់ដែរស្គាល់ទុគតិឯងមកសែនផែនដីចឹងនៅពេលដែលបូជាប្រទីបហ្នឹងគឺបានអធិដ្ឋានថាបើព្រះអង្គជាព្រះសម្មាសម្ពុទ្ធមែនសូមឲ្យពោធិព្រឹកសម្ដែងបរិហាពោធិព្រឹកភ្លឺចេញពួរមាសចាចចែងហ្មងចឹងហើយចឹងក្នុងកាលហ្នឹងជាបរិពេយកាហ្នឹងកើតបីតិសោមនោះបូជាប្រទីប7ថ្ងៃអត់បរិភោគអាហារអត់បានចូលនិរោធសមាបត្តិអីទេណាប៉ុន្តែបិតិជនិតហ្មងទាំង7ថ្ងៃហ្នឹងដល់អញ្ចឹងដោយចក្តីជ្រះថ្លាមួយសែនផែនដីនៅតែក្នុងមនុស្សនិងទេវតាហើយជាតិណាណាក៏កើតក្នុងតកូលពងពោះជាតិចុងក្រោយកើតជាព្រះរាជធីតាប្របាទអលវករាជព្រះនាមសេឡាតែក្រោយមកគេហៅថាអលវិកាធីតាដល់ទៅពេលព្រះអង្គទ្រង់ប្រោះអលវកយៈអលវកយៈហ្នឹងនៅក្នុងដែនអាលវ័យហ្នឹងនៅពេលដែលគេនាំយកហត្ថកៈអលវកអបាសកហ្នឹងជាប្អូនជាប្អូនរបស់ព្រះនាងសេឡាហ្នឹងណាហើយបានយកមកឲ្យអលវកយៈបរភោគហ្នឹងអលវកយៈសម្រាប់សោតាបត្តផលឲ្យស្រេចដល់អញ្ចឹងក៏បានថ្វាយទៅព្រះអង្គព្រះអង្គក៏ហុចមកឲ្យអលវកយៈអលវកយៈហុចមកឲ្យរាជបរោះវិញបានមានឈ្មោះថាហត្តកៈអលវកអបាសកក្រោយមកបានស្ដាប់ពធសម្រាប់អនាគាមិផលជាកំពូលលើអបាសកទាំងឡាយផ្នែកខាងសង្គ្រោះបរិស័ទដោយសង្កហវត្ថុ4ទាំងដោយការឲ្យទានដោយពាក្យសម្ដីពីរោះដោយការងារជាប្រយោជន៍ហើយនឹងការដែលតម្កល់ខ្លួនស្មោះស្ម័គ្រប្រកបដោយធម៌នឹងឯកតតិកៈខាងហ្នឹងជាកុហកអត់បានបុះទេតែជាព្រះអនាគាមីទាំងហើយព្រះអង្គសម្ដែងគូជាមួយនឹងចិត្តកហបតីដែលជាឯកតតិកៈខាងធម្មកថាហ្នឹងឲ្យជាអង្គគំរូនៃឧបាសកទាំងឡាយបើចង់ដឹងថាបាសកជាគំរូគឺពីររូបហ្នឹងចិត្តកាបដីក៏ជាព្រះអនាគាមីណាត្រួតត្រងបត្រៃ3ដកបានសម្រាប់ឈានទៀតហើយនឹងហត្ថកៈអលវកបាសកហ្នឹងហើយបងហត្ថកៈអលវកបាសកនៅពេលដែលគេយកប្អូនហ្នឹងមកឲ្យយៈហ្នឹងនាងហ្នឹងនៅជាកុមារី3-4ឆ្នាំទេចឹងដល់ព្រះអង្គនាំអលវកយៈទៅចូលក្នុងដែនព្រះអង្គសម្ដែងពធមនុស្សម្នាសម្រាប់មគ្គផលសម្បើមទាំងពញិតនៅព្រះរាជាអីអីហ្នឹងប៉ុន្តែព្រះនាងសេឡាហ្នឹងអលវកធីតាហ្នឹងអត់តាន់បានសម្រាប់មគ្គផលទេព្រោះនៅក្មេងពេកយកសេចក្តីពធមតាន់បានដល់តែបច្ចុប្បន្ន7ឆ្នាំសុំប្របីដាបួសទៅ
ជាសាមណេរីបួសហើយសម្រាប់ព្រះអរហន្តដល់ជន7ឆ្នាំហើយសម្រាប់ព្រះអរហន្តហើយព្រះដំណិភិកព្រះអង្គទ្រង់ជ្រាបគុណរបស់ព្រះនាងសេឡាពីព្រះនាងសេឡាហ្នឹងព្រះនាងសេឡាដែលបួសជាសាមណេរហ្នឹងព្រះអង្គទ្រង់ប្រទានឲ្យឧបសម្បទាឲ្យឧបសម្បទាក្នុងសំណាក់ភិក្ខុនីអត់ឲ្យនៅជាសាមណេរឯងពីព្រោះត្រួតត្រងនៅគុណដែលព្រះអង្គទ្រង់ជ្រាបហើយតាទាយជ្ជៈឧបសម្បទាឧបសម្បទាដោយព្រះអង្គទ្រង់ប្រទានឲ្យហ្នឹងឯងអានឹងគឺថាប្រវត្តិរឿងរ៉ាវបូជាពពោធិព្រឹកដោយប្រទីបនឹងឯងទាំងបណ្ដាហើយរឿងរ៉ាវបូជាដល់ពុទ្ធរូបពុទ្ធបរិមាក្នុងគូហៀភ្នំអីអីហ្នឹងគឺមានសម្បើមទាំងហើយខ្ញុំណាមិនលើករឿងរ៉ាវអីច្រើនទេគ្រាន់តែចង់បញ្ជាក់ថាទៅតាមការអប់រំចិត្តសេចក្តីសុខមានក្នុងការអប់រំចិត្តហើយដើម្បីអប់រំចិត្តបានគឺកុំឲ្យឃ្លាតអំពីកុសលទាំងថ្ងៃឧបោសថហ្នឹងយើងរួបរួមគ្នាស្ដាប់ពធចឹងល្អណាស់តែកាលណាចិត្តហ្នឹងសុខគឺសុខហើយណាជីវិតហ្នឹងទាំងហើយសុខមែនណាអ្វីអ្វីជុំវិញខ្លួនហ្នឹងដូចឲ្យពួកយើងចឹងគឺថារីករាយស្រស់ស្រាយមកអត់មានអ្វីអាក្រក់សម្រាប់យើងទេកាលណាបើចិត្តហ្នឹងបានតម្កល់ល្អហើយហ្នឹងឯងធ្លាប់ស្អប់ធ្លាប់តោះអីជាមួយណាគឺថារស់រាយទៅហ្នឹងឯងកំប្រកាន់អតីតកាលព្រោះគ្រប់គ្នាឈប់រស់នៅជាមួយអតីតកាលហើយកំពុងតែរស់នៅជាមួយនឹងបច្ចុប្បន្នកំពុងតែសិក្សារៀនសូត្រធម៌កំពុងតែប្រតិបត្តិល្អអតីតកន្លងទៅហើយមិនអាចកែប្រែទេយើងក៏ដោយណាក៏ដោយណានឹងឯងអនាគតមិនតន់មកដល់មែនប៉ុន្តែយើងអាចអភិវឌ្ឍណាអភិវឌ្ឍសេចក្តីល្អនឹងឲ្យចម្រើនទៅដល់ទីបំផុតអនាគតរុងរឿងហើយក្នុងការដែលចាប់ផ្ដើមអភិវឌ្ឍធ្វើឲ្យអនាគតនឹងសម្រេចក្នុងភូមិព្រះរាជ្យហ្នឹងគឺចាប់ផ្ដើមពីបច្ចុប្បន្ននេះឯងអតីតកន្លងទៅហើយហើយយើងទៅប្រកាន់អតីតកាលនៃលណាពីព្រោះគេឈប់រស់នៅក្នុងអតីតកាលហើយតើអ្នកម្នាក់គឺថាចេះដឹងកំហុសចេះកែប្រែនៅអ្វីអ្វីដែលមិនល្អនឹងឲ្យមកជាល្អហៅថាឧបនិស្ស័យនឹងឯងអញ្ចឹងយើងត្រូវតែមានធัวជាទេវតាសណ្ដោសប្រោសប្រណីអធិស្ឋានហើយប្រព្រឹត្តទៅដើម្បីរីករាយក្នុងសេចក្តីល្អនឹងឯងចឹងនឹងឯងធ្វើអីនិយាយអីគឺថាត្រូវគិតគូរប្រយោជន៍សពទាំងអស់គ្នាទាំងខ្លួនយើងទាំងអ្នកដទៃកុំមានប្រកដីចេះតែលើកចំកើងខ្លួនចំកល់តែខ្លួនឯងទៅសើក្រាន់បើយ៉ាងនេះយ៉ាងនោះហើយចេះតែចង់ឲ្យអ្នកដទៃនឹងអាប់អោនទាំងអានឹងគឺថាជាការអាប់អោនខ្លួនយើងគឺអាប់អោនអីអាប់អោនបញ្ញានឹងខ្លួនឯងតែបើបញ្ញានឹងចម្រើនបញ្ញាក្រាស់បញ្ញារហ័សបញ្ញារវាគឺថាប្រព្រឹត្តអីអីគឺដើម្បីប្រយោជន៍សពដល់អ្នកអតីតហើយនៅពេលដែលនឹករលឹកឃើញដល់ទង្វើដែលបានធ្វើឲ្យប្រយោជន៍សពដល់អ្នកអតីតនោះក៏គឺជាវត្ថុទឹកសម្រាប់ខ្លួនឯងនឹងឯងចឹងគឺរីករាយនៅពេលដែលនឹករលឹកឃើញដល់គុណដល់ប្រយោជន៍ដែលបានបំពេញហើយក្នុងជីវិតរបស់យើងនឹងមិនដឹងទេថាឲ្យរីករាយនឹងអីជាជាង
រីករាយនឹងអំពើល្អដែលបានធ្វើទាំងដែលកំពុងធ្វើទាំងដែលនឹករលឹកឃើញដែលបានធ្វើហើយនឹងហើយរឿងមិនល្អហ្នឹងមានស្មារតីហាមឃាត់មិនឲ្យក្តៅក្រហាយទៀតចាត់ទុកថារឿងមិនល្អវាជារឿងវដ្តសង្សារមិនយើងធ្វើវត្តដាក់នឹងឯណាប៉ុន្តែយើងវានៅក្នុងសភាពជាអ្នកព្យាយាមហែលគឺបបួលគ្នាហែលហែលឆ្លងកាត់សមុទ្រវត្តសង្សារសមុទ្រទឹកប្រៃនឹងអញ្ចឹងវាល្អត្រង់នៅបបួលគ្នាហែលរឿងវត្តសង្សារយើងមិនបង្កើតវាឯណាវត្តដាក់សង្សាររាគៈទោសៈមោហៈអីនឹងកិលេសអីនឹងយើងមិនមែនធ្វើឲ្យខ្លួនឯងណាប៉ុន្តែឥឡូវយើងកំពុងតែហែលគឺកំពុងតែប្រតិបត្តិលះនៅអកុសលទាំងអស់នឹងដូច្នេះមានតែរីករាយស្រស់ស្រាយត្រេកអរជួយគ្នាអនុមោទនាក្នុងសេចក្តីល្អនឹងឯងអត់មានរឿងអីដែលយើងចង់បន្លិចអ្នកដទៃឲ្យអណ្ដែតខ្លួនឯងអីអត់ទេចឹងទៅណារឿងដែលអណ្ដែតគឺមេត្តាករុណារឿងដែលពងពោះសរសើរគួរឲ្យជ្រះថ្លាគួរឲ្យរាប់អានគឺគុណធម៌ទាំងអញ្ចឹងយើងតើរៀនពីព្រះអង្គបានយើងចេះយើងមិនចេះខ្លួនឯងបានទេរៀនពីព្រះអង្គទ្រង់បង្រៀនពីគុណធម៌ពីសេចក្តីល្អចំណេះដឹងយ៉ាងណាយើងសិក្សាបន្តិចដងបន្តិចម្ដងណាសូមពុទ្ធបរិស័ទយើងបានជាសិស្សបានជាសាវកសាវិការបស់ព្រះរាមាធិភាស្រស់ស្រាយរីករាយដែរនៅក្នុងណាផ្កាបទុំក៏ណាបទុំផ្កាឈូកគឺពុទ្ធទោប្រសងនឹងឯងទ្រូតែទ្រូសម្ដានចិត្តឲ្យដែរផុតពីភ្លើងទុកភ្លើងកិលេសហើយបានតិជាក៏អូបទៅដោយក្លិននៃផ្កាឈូកនឹងឯងគឺប្រដាប់ទៅដោយសិលណាមានសតិមានបញ្ញារីករាយស្រស់ថ្លាសំជាបុត្រជាធីតារបស់ព្រះសម្មាសម្ពុទ្ធមែនហើយបានឈ្នះនៅសត្រូវគឺកិលេសក្នុងចិត្តសម្ដានបានរួចផុតចាកទុកដល់នៅអវសានគឺព្រះនិព្វានកំបីឃ្លៀងឃ្លាតឆ្លាយជាប្រការៈដល់តៃឡើយណាហើយប្រាក់ក្នុងខ្លួនហ្នឹងនឹងសូមនមស្ការបាយបង្គំបកណាគុណចាស់ព្រះអង្គគ្រូណាវិចារតិកាវត្តស្រាវន្តតេជោទាំងដាស់ឲ្យតៃអនុគ្រោះណាទាំងដែលគុណចាស់បានតាំងនៅក្នុងឋានៈក្នុងឋានានុក្រមប្រសង់ប៉ុណ្ណាជាប្រកតិយុសនិងជាឱកាសក្នុងការគ្រប់គ្រងថែរក្សាកិច្ចការងាររបស់សង្ឃជាបិតារបស់សង្ឃដោយប្រតិយអនុគ្រោះក្នុងឱកាសដែលពុទ្ធបរិស័ទទាំងអស់មានគុណចាស់ជាអ្នកដើមបនពីខោបរមត្តធម្មោណាជឿសៀងសម្បត្តិចឹងណាព្រមទាំងពុទ្ធបរិស័ទអស់បានប្រົບនៅពិធីបុណ្យទានព្រះវិសាផងណាដង្ហែទៅកាន់វត្តសំបលីចឹងនៅភូមិក្រាំងចិនឃុំស្ដៅកោងស្រុកបាភ្នំខេត្តព្រៃវែងស្រុកកំណើតទេណាណាណាកណាហ្នឹងហើយហើយម្យ៉ាងទៀតក៏ដើម្បីបាន
ណាតែតែទៀនប្រើសាមុខណាទេណាទៀនប្រើសាគណាហើយគុណចាស់គង់នៅណាកប់សាលាឆាន់ថ្មីវត្តសារវណ្ណទេជោនេះណាទាំងហែទៀនប្រើសាពីណាទៀនមានណាបាទណាប្រេងប្រេងផងប្រេងណាដោយសេចក្តីជ្រះថ្លាចឹងកម្មវិធីបន់នៅក្នុងថ្ងៃ1500ខែពិសាខណាក្នុងឆ្នាំសញ្ញបញ្ញសពុទ្ធករាជ2557ជាថ្ងៃចុងក្រោយក្នុងខែពិសាស្អែកយើងចូលខែចេះណាចេះថ្ងៃអាទិត្យស្អែកហ្នឹងគឺមួយកើតថ្ងៃចេះហើយនេះក៏បានជួបជុំនៅក្នុងឧបឋានសាលានេះទេណាសាលាបានប្រកបពិធីបន់ហើយជួបជុំពុទ្ធបរិស័ទក្នុងសាលាក្រៅសាលាបានស្ដាប់ពធទេសនាបន្ទាប់អំពីនមស្ការប្រតនត្រៃចម្រើនព្រះបរិត្តមកចាំខ្ញុំតាមជើញមកពីថ្ងៃហ្នឹងហើយទៅតែចេញពីវត្តណាឡៅមកហ្នឹងផងដែរដើម្បីបានបំពេញនៅបាតិឧបោសថព្រះតេដើម្បីបានអប់រំចិត្តនឹងឯងឲ្យបានល្អទៀត